សំណើឯកភាពសូមរៀបចំបង្កើតជាមូលនិធិកីឡាជនពិការដែលជួសេះកិច្ចការងារនេះជាបានឆောင်းឲ្យក៏បានឯកភាពបាទសូមបង្កើតតែម្ដងបាទដើម្បីគៀកោប្រភពតវិការផ្សេងផ្សេងហើយក្នុងនោះយើងមានមូលនិធិជនពិការហ៊ុនសែនដែលបង្កើតឆ្នាំ97ហើយនៅសល់ថវិកាខ្លះនៅក្នុងនោះខ្ញុំបានឆ្លងទៅសម្ដេចតេជោព្រោះកាលនោះមិនទាន់ឈ្មោះសម្ដេចតេជោទេតែយើងហៅមូលនិធិសម្ដេចគឺឆ្នាំ97ដែលបង្កើតឥឡូវសូមឲ្យផ្ទេរមូលនិធិនេះចូលនៅក្នុងកញ្ចប់នេះតែម្ដងហើយសម្រាប់មូលនិធិនេះសូមឲ្យរៀបចំលក្ខន្តិកៈឲ្យបានត្រឹមត្រូវដើម្បីធានាប្រសិទ្ធភាពក្នុងការគ្រប់គ្រងក៏ដូចជាការបង្កើតការទុកចិត្តនិងការចូលរួមគ្រប់គ្រងដល់មូលនិធិនេះបាទអញ្ចឹងសូមរៀបចំនៅលក្ខន្តិកៈដើម្បីបង្កើតឲ្យចេះនៅក្រោយពេលបង្កើតនេះខ្ញុំសូមបោះពេលខ្ញុំចូលរួម200លានតែម្ដងនៅក្នុងមូលនិធិនេះហើយនឹងបន្តមួយឆ្នាំ200លាននៅធំ3ឆ្នាំបន្តទៀតសរុប4ឆ្នាំដំបូងក្នុងមួយឆ្នាំ200លានតែម្ដងហើយក្រោយពីនោះយើងពិនិត្យនិងជួយបន្តបន្ថែមទៀតតាមជាក់ស្ដែងហើយក៏សូមអភិវនាវឲ្យឯកឧត្តមទាំងយ៉ាលោកលោកស្រីដៃគូសប្បុរសជនទាំងអស់មិនមានខាងដៃគូមកពីដូចកូរ៉េវិញដែរគាត់ជួយលោកគីមបាទចឹងសូមអរគុណសូមបន្តជួយទៅទៀតព្រោះដើម្បីជួយនៅក្នុងការដំណើរការរបស់មជ្ឈមណ្ឌលក្នុងការផ្ដល់អត្ថប្រយោជន៍នឹងគណៈកម្មការប៉ារ៉ាហ្គេមដល់បងប្អូនរបស់យើងបានតិចបានច្រើនជួយគ្នាដើម្បីយើងរួមគ្នាធ្វើពីតែម្ដងចឹងឯកឧត្តមបាទ4ឆ្នាំសន្យាឆ្នាំ200ដើម្បីជួយចូលរួមទៅក្នុងនេះបាទតបោះមេចោះ